20ទស្សនៈរបស់លោកជំទាវ ខៀវ ស៊ីណា ជាចន្ទោ20ទស្សនៈជាខ្លឹមសារដកស្រង់ពីសន្តរកថា ប្រសាសន៍សំណេះសំណាល និងបទពិសោធន៍នៃការអនុវត្តផ្ទាល់របស់លោកជំទាវ ខៀវ ស៊ីណា ជាចន្ទោខ្លឹមសារទាំងអស់នេះជាមេរៀនជីវិតដ៏ល្អដែលសាធុជនទាំងឡាយអាចសិក្សាស្វែងយល់និងអនុវត្តដើម្បីសាងឧត្តមភាពជីវិតបានទស្សនៈទី1មើលខ្លួនឯងក្នុងក្រសែភ្នែកបរិសទាំងឡាយខ្ញុំជាស្ត្រីទន់ខ្សោយម្នាក់តែក្នុងក្រសែភ្នែករបស់ខ្ញុំព្យាយាមសម្លឹងមើលខ្លួនឯងក្នុងភាពជាស្ត្រីរឹងប៉ឹងម្នាក់មិនចោះចាញ់អត់ធ្មត់និងតស៊ូជំនះរាល់ឧបសគ្គទាំងឡាយទស្សនៈទី2ស្ត្រីត្រូវតែមានចំណេះដឹងក្នុងនាមជាស្រីត្រូវតែមានចំណេះដឹងមានជំនាញច្បាស់លាស់មានសកម្មភាពគ្រប់គ្រាន់មានបញ្ញាឆ្លាតវាងវៃនិងមានគុណធម៌ល្អប្រពៃក្នុងភាពជាស្ត្រីខ្មែរបើមិនដូច្នោះទេមួយជីវិតរបស់អ្នកនឹងក្លាយជាមនុស្សឥតបានការពលគឺជាបញ្ញាក្អែកដែលរស់នៅដោយពឹងអាស្រ័យតែលើសមត្ថភាពនិងទ្រព្យសម្បត្តិរបស់ស្វាមីទស្សនៈទី3ចំណេះដឹងនិងគុណធម៌ចំណេះដឹងនិងគុណធម៌មានតម្លៃដូចមេឃនិងដីដែលអាស្រ័យគ្នាទៅវិញទៅមកមួយនៅពីខាងលើមួយទៀតនៅពីខាងក្រោមមិនអាចខ្វះគ្នាបានឡើយចំណេះដឹងគឺជាមេឃដែលនៅខាងលើឯចំណែកគុណធម៌គឺជាដីដែលជាគ្រឹះនៅពីខាងក្រោមជីវិតខ្វះចំណេះដឹងគឺគ្មានទ្រព្យនិងបញ្ញាហើយបើខ្វះគុណធម៌ជីវិតក៏ល្អតែសម្បកក្រៅឯខាងក្នុងស្អុយរលួយទស្សនៈទី4រៀនខ្ពស់រស់ប្រសើរទោះជាអ្នករៀនសូត្របានខ្ពង់ខ្ពស់កម្រិតណាក៏ដោយបើរបៀបនៃការរស់នៅរបស់អ្នកមិនល្អគ្មានសីលធម៌គ្មានសុជីវធម៌គ្មានគុណធម៌គ្មានសណ្ដាប់ធ្នាប់ល្អគ្មានអនាម័យមិនស្រឡាញ់បរិស្ថានជុំវិញខ្លួននោះតម្លៃនៃជីវិតរបស់អ្នកក៏នឹងថយចុះមួយកម្រិតផងដែរទស្សនៈទី5វិន័យសាងសេចក្តីថ្លៃថ្នូរគ្រប់ទីកន្លែងទាំងអស់សុទ្ធសឹងតែត្រូវការវិន័យសម្រាប់អនុវត្តព្រោះវិន័យគឺជារបៀបនៃការរស់នៅល្អដែលធ្វើឲ្យមនុស្សចេះគោរពគ្នានិងឲ្យតម្លៃគ្នាទៅវិញទៅមកហើយឈានទៅរកសាមគ្គីភាពការចុះសម្រុងគ្នានិងភាពសុខដុមក្សេមក្សាន្តទីណាគ្មានវិន័យនោះគ្មានសេចក្តីថ្លៃថ្នូរគ្មានរបៀបរស់នៅល្អហើយអាចបង្កឲ្យមានជាជម្លោះទៀតផងទស្សនៈទី6សម្បត្តិមនុស្សល្អគឺក្រែងចិត្តមនុស្សល្អគឺជាមនុស្សដែលចេះក្រែងចិត្តមុននឹងធ្វើអ្វីតែងគិតជានិច្ចថាតើអ្វីដែលខ្លួនធ្វើនោះមានប៉ះពាល់ទៅលើសតិអារម្មណ៍ឬសិទ្ធិសេរីភាពរបស់អ្នកដទៃណាម្នាក់ដែរឬទេបើអ្វីដែលខ្លួនធ្វើនោះប៉ះពាល់ទៅលើអ្នកដទៃទោះជាមានប្រយោជន៍ក៏មិនធ្វើដែរទស្សនៈទី7ធ្វើបុណ្យសង្គ្រោះមនុស្សជាតិមួយជីវិតខ្ញុំស្រឡាញ់ព្រះពុទ្ធសាសនាតែអ្វីដែលខ្ញុំបានធ្វើក្នុងព្រះពុទ្ធសាសនាគឺដើម្បីមនុស្សជាតិគ្រប់រូបដើម្បីឲ្យមនុស្សជាតិទាំងឡាយមានឱកាសបានទទួលនៅចំណែកនៃអំពើល្អរបស់ខ្ញុំគ្រប់ពេលដែលខ្ញុំធ្វើការមើលឃើញអ្នកដទៃទទួលបាននូវសេចក្តីសុខគឺធ្វើឲ្យខ្ញុំមានអារម្មណ៍សប្បាយចិត្តកក់ក្ដៅនិងជ្រះថ្លាទស្សនៈទី8មេផ្ទះល្អបបរគ្រួសារកុំព្យាយាមធ្វើជាមេផ្ទះដែលមានអំណាចនៅក្នុងគ្រួសារតែសូមព្យាយាមធ្វើជាមេផ្ទះដែលមានការទទួលខុសត្រូវខ្ពស់នៅក្នុងគ្រួសារពលគឺត្រូវបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អប្រកបដោយភាពរឹងប៉ឹងស្វាហាប់ត្រឹមត្រូវនិងច្បាស់លាស់ទស្សនៈទី9ខ្ជិលនាំបង្កគ្រោះភាពខ្ជិលច្រអូសមិនអាចជួយអ្វីដល់ជីវិតរបស់អ្នកបានឡើយវាថែមទាំងទាញជីវិតរបស់អ្នកឲ្យធ្លាក់ចូលទៅក្នុងផ្លូវអន្តរាយទៀតផងបើអ្នកខ្ជិលអ្នកនឹងបាត់បង់អ្វីទាំងអស់គ្រប់យ៉ាងរួមទាំងអនាគតជីវិតដ៏ល្អរបស់អ្នកផងដែរដូច្នេះសូមកុំខ្ជិលច្រអូសឲ្យសោះទស្សនៈទី10ចំណាយពេលសិក្សាត្រូវការព្យាយាមជាមួយនឹងការសិក្សារៀនសូត្រទោះជាត្រូវចំណាយពេលប៉ុណ្ណាក៏ដោយក៏ត្រូវតែចំណាយដែរលើសពីនេះត្រូវប្រឹងប្រែងព្យាយាមឲ្យណាស់កុំដាក់ធុរៈចោលព្រោះមានតែចំណេះដឹងទេដែលអាចជួយតម្រែតម្រង់ជីវិតរបស់អ្នកឆ្ពោះទៅរកអនាគតដ៏ល្អនិងមានភាពភ្លឺស្វាងបានទស្សនៈទី11ធ្វើអំពើល្អសូមកុំរំពឹងផលបើធ្វើអំពើល្អសូមកុំរំពឹងផលតបព្រោះការរំពឹងផលតបជាច្រេះស្នើមនៃអំពើល្អធ្វើឲ្យខូចតម្លៃអំពើល្អហើយពេលខ្លះអាចធ្វើឲ្យអ្នកអស់សង្ឃឹមនិងខកបំណងទៀតផងសូមអ្នកព្យាយាមធ្វើអំពើល្អរឿយញយម្ដងបន្តិចដោយចិត្តសទ្ធាជ្រះថ្លានិងការតាំងចិត្តខ្ពស់ហើយសូមប្រុងប្រយ័ត្នចំពោះសម្ដីអ្នកជិតខាងទាំងឡាយដែលគេនិយាយគ្មានហេតុផលទស្សនៈទី12
បង្រៀនកូនខ្លួនត្រូវធ្វើជាគំរូនៅពេលបង្រៀនកូនសូមកុំបង្រៀនត្រឹមតែទ្រឹស្ដីសូមបង្រៀនប្រកបដោយបេះដូងដ៏ថ្លាស្អាតមានភាពជាគំរូមានឆន្ទៈប្រកបដោយព្រហ្មវិហារធម៌និងប្រាធម៌ត្រជាក់ដើម្បីអប់រំទស្សនៈទី13សេពគប់មនុស្សល្អបង្កើនភាពរុងរឿងចូលរាប់អានមនុស្សគ្រប់គ្នាឲ្យបានស្មើភាពតែចូលជ្រើសរើសយកមនុស្សល្អប៉ុណ្ណោះមកទុកនៅបៀតខ្លួនព្រោះមានតែមនុស្សល្អប៉ុណ្ណោះទេដែលនាំសេចក្តីចម្រើនរុងរឿងមកឲ្យអ្នកមនុស្សអាក្រក់ក្រៅតែពីមិននាំផលចំណេញក៏ថែមទាំងនាំគ្រោះមកឲ្យអ្នកទៀតផងទស្សនៈទី14កែប្រែខ្លួនអង្រួនចិត្តអ្នកដទៃនៅពេលដែលអ្នកព្រមកែប្រែខ្លួនរបស់អ្នកនោះមនុស្សគ្រប់គ្នាដែលដើរតាមអ្នកក៏នឹងព្រមកែប្រែខ្លួនដូចអ្នកអញ្ចឹងដែរតិចឬច្រើនទៅតាមនិស្ស័យរបស់ពួកគេភាពជាគំរូរបស់អ្នកនឹងផ្លាស់ប្ដូរជីវិតរបស់អ្នកហើយបន្ទាប់មកនឹងផ្លាស់ប្ដូរជីវិតមនុស្សទាំងឡាយដែលនៅជុំវិញខ្លួនអ្នកទស្សនៈទី15ជីវិតគ្រួសារត្រូវមានការថ្លឹងថ្លែងជីវិតគ្រួសារត្រូវមានការថ្លឹងថ្លែងរវាងគ្រួសារទាំងសងខាងនៅពេលដែលអ្នកសម្រេចចិត្តចាប់ដៃគ្នាជាគូភរិយាស្វាមីអ្នកក៏ត្រូវតែសម្រេចចិត្តទទួលយកញាតិម្ខាងទៀតមកធ្វើជាញាតិរបស់ខ្លួនជាពិសេសមេដាបៃតាដូច្នេះអ្នកក៏បីថ្លឹងថ្លែងចែករំលែកផ្ដល់ក្តីស្រឡាញ់និងផ្ដល់ការគោរពឲ្យបានស្មើភាពគ្នាធ្វើដូច្នេះជាការរឹតចំណងមេត្រីភាពញាតិទស្សនៈទី16ធ្វើឲ្យពិតគិតឲ្យបានច្បាស់នៅពេលដែលអ្នកចាប់ផ្ដើមធ្វើអ្វីមួយត្រូវធ្វើឲ្យពិតគិតឲ្យបានច្បាស់លាស់អ្វីដែលអ្នកធ្វើនោះត្រូវប្រកាសក្នុងចិត្តថាត្រឹមត្រូវនិងមានគុណភាពល្អស្អាតទទួលយកបានក្នុងមជ្ឈដ្ឋានទូទៅសូមកុំធ្វើឲ្យតែបានកុំធ្វើឲ្យតែហើយព្រោះវាអាចคล้ายទៅជាទម្លាប់មិនល្អហើយទម្លាប់មិនល្អនេះនឹងមានផលអាក្រក់មកលើជីវិតរបស់អ្នកវិញទស្សនៈទី17កុមារជាទំពាំងស្នងឫស្សីកុមារជាអ្នកបន្តវេនរបស់ប្រទេសជាតិដូច្នេះហើយកុមារត្រូវតែទទួលបាននូវការថែរក្សាការការពារឲ្យមានសុវត្ថិភាពការអប់រំឲ្យមានចំណេះដឹងពិតនិងមានសីលធម៌ល្អคล้ายទៅជាធនធានមនុស្សពិតប្រាកដសម្រាប់បន្តវេនកុមារដែលមិនទទួលបានការអប់រំល្អក្រៅតែពីមិនអាចជួយអ្វីបានក៏នឹងคล้ายទៅជាបន្ទុកសម្រាប់ប្រទេសជាតិទៅវិញទស្សនៈទី18ពុទ្ធិកសិក្សាត្រូវការដង្ហើមពុទ្ធសាសនាមានពុទ្ធិកសិក្សាជាគ្រឹះពុទ្ធិកសិក្សាជាបរិយ័តនាំទៅរកបដិបត្តិនិងឈានទៅរកបដិវេទដែលជាទិសដៅចុងក្រោយដូច្នេះពុទ្ធបរិស័ទទាំងឡាយក៏បីនាំគ្នាចាប់អារម្មណ៍ជួយលើកស្ទួយវិស័យពុទ្ធិកសិក្សាឲ្យបានច្រើនដើម្បីឲ្យព្រះសង្ឃមានឱកាសបានសិក្សារៀនសូត្រជាជាងចាប់អារម្មណ៍ទៅតែលើរឿងការកសាងសំណង់ផ្សេងៗទស្សនៈទី19អគារបុរាណគួរតែថែរក្សាការពារនិងជួសជុលសំណង់អគារបុរាណទាំងឡាយគឺជាបេតិកភណ្ឌដ៏មានតម្លៃមិនអាចកាត់ថ្លៃបានព្រោះវាបានបង្ហាញពីអត្តសញ្ញាណជាតិពីប្រវត្តិសាស្ត្រនិងពីវប្បធម៌ក្នុងសម័យកាលមួយដែលកន្លងទៅហើយខ្ញុំនិងក្រុមគ្រួសារព្រមទាំងញាតិធម៌បានចំណាយថវិកាដើម្បីចូលរួមចំណែកថែរក្សាការពារនិងជួសជុលឡើងវិញព្រោះយល់ឃើញដល់តម្លៃទាំងអស់នេះទស្សនៈទី20ជីវិតចុងក្រោយកើតមកយើងទាំងអស់គ្នាគ្មានបានយកទ្រព្យសម្បត្តិអ្វីមកជាមួយទេទៅវិញក៏គ្មានយកទ្រព្យសម្បត្តិអ្វីទៅជាមួយដែរមានតែរបស់ពីរប៉ុណ្ណោះដែលយើងយកមកនិងយកទៅវិញជាមួយបាននោះគឺអំពើល្អនិងអំពើអាក្រក់ដូច្នេះក៏បីនាំគ្នាសាងអំពើល្អឲ្យបានច្រើនដើម្បីមានសម្ពេទ្រព្យគឺអំពើល្អទៅវិញជាមួយដោយដែលបានរៀបរាប់ខាងលើនេះគឺជាទស្សនៈទាំង20របស់ឧបាសិកាជំទាវ ខៀវសេនាជាចន្ទោជាចុងក្រោយនេះសូមជូនពរលោកជំទាវនិងក្រុមគ្រួសារជួបប្រទះតែពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងអរគុណ